الحمد لله الحمد لله الغني الحميد ذي العرش المجيد أطاعه في مزيد أحمده حمدا يليق بجلاله وأشكره على تفضله وإنعامه وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله صلى الله عليه وعلى آله وأصحابه وبعد لقد أمر الله سبحانه وتعالى بالإنفاق في سبيله حيث قال تعالى وأنفقوا في سبيل الله ولا تلقوا بأيديكم إلى التهلكة وأحسنوا إن الله يحب المحسنين فيا عباد الله اتقوا الله اتقوا الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون فقد فاز المتقون الله أكبر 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 كبيرا والحمد لله كثيرا وسبحان الله بكرة وأصيلا بون مسلم تنقحتي سرلان كاسمدين كأمناكن جمبوه نأمينكن كيكي كاسمكان ننجمبك بمبط الله سبحان وتعالى ជាម្ចាស់តែមួយគត់ដែលទ្រង់បានរំដោះអ្នកមានជំនឿឲ្យចេញផុតពីភាពងងឹតសូន្យឈឹងនៃភាពអវិជ្ជាហើយនឹងទៅកាន់ពន្លឺដ៏ភ្លឺថ្លានោះគឺសាសនាអ៊ីស្លាមអល់ឡោះស៊ុបហានតាឡាទ្រង់បានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាអូស៊ុបិលឡាហ៊ីមីនាស់ស៊ៃតានិរ៉ាជីមអល់ឡោះវ៉ាលីយុលឡាហ៊ីណាអាមនុ يخرجهم من الظلمات إلى النور والذين أولياؤهم الطاغوت يخرجونهم من النور إلى الظلمات أولئك أصحاب النار هم فيها خالدون الله كيجنأكم في بندان أدمين جمنا دائي ترنبان بانجان بوكي في بيب كمين جمنا تكن في بن لرأ سمي كي جمنا ري آي بوك دائي كمين جمنا بني អ្នកគំពីរបស់ពួកគេគឺតកូតដែលពួកវាបញ្ចេញមនុស្សលោកពីភាពពន្លឺរស្មីទៅកាន់ភាពងងឹតសូន្យសងពួកទាំងនេះគឺជាពួកនរៈដែលគេឋិតនៅក្នុងនោះជាអមតៈការអរគុណចំពោះអ្នកមានគុណវាបង្ហាញអំពីទឹកចិត្តស្មោះសរភាពជ្រះថ្លាភាពស្អាតស្អំនៃដួងចិត្តចិត្តទូលាយនិងបញ្ញាញាណពេញលេញ ជាការពិតណាស់អល់ឡោះស៊ុបហានតាឡាបានបង្កើតមកគ្រប់ទាំងមូលជាពិសេសមនុស្សលោកគឺដើម្បីឲ្យពួកគេចេះសំដែងនឹងការអរគុណចំពោះម្ចាស់ដែលជាអ្នកមានគុណគឺការបង្កើតពួកគេនៅលើផែនដីនេះអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាវ៉ាឡោះអខរ៉ាជាគុមមីនបុតូនអុមមហាទីគុមឡាតាអ្លាមូនស័យអ៍វ៉ាយ៉ាឡាលកុមុសសម្អ៍វ៉ាល់អបសារវ៉ាល់អហ្វីដាតាឡាអ៊ាល់លកុមតាស្គូរូន ហើយអល់ឡោះបានបញ្ចេញពួកអ្នកពីផ្ទៃមេត្តារបស់ពួកអ្នកខណៈដែលពួកអ្នកមិនដឹងអ្វីទាល់តែសោះហើយទ្រង់បានធ្វើឲ្យពួកអ្នកមានចេះស្ដាប់ចេះមើលនិងមានបេះដូងមានន័យថាចេះគិតពិចារណាសង្ឃឹមថាពួកអ្នកនឹងដឹងគុណចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាការដឹងគុណចំពោះអល់ឡោះស៊ុបហានាអាឡាថាត់នៅក្នុងមូលហេតុរួចផុតអំពីទណ្ឌកម្មរបស់អល់ឡោះជាម្ចាស់ អល់ឡោះបានអល់ឡោះបានមានបន្ទូលថាម៉ាយ៉ាហ្វអាលុលឡោហ៊ូប៊ីអាដាបិគុមអ៊ីនសាការទុំវ៉ាអាមន់ទុំវ៉ាកានអល់ឡោហ៊ូសាគីរ៉ាន់អាលីមាតើអល់ឡោះធ្វើទារុណកម្មពួកអ្នកយ៉ាងដូចម្តេចបើពួកអ្នកបានដឹងគុណនិងមានជំនឿហើយនោះអល់ឡោះមហាលឺនិងមហាសែនដឹងលោកចេះអរគុណអល់ឡោះទ្រង់នឹងបង្កើនកុសលផលបុណ្យផ្សេងៗដល់ពួកគេថែមទៀត برو الله بان مين بنتول بنجأنا كنون كمبي القرآن تا وإذ تأذن ربكم لئن شكرتم لأزيدنكم ولئن كفرتم إن عذابي لشديد هاي جو جان جام نفيل دال مجاه ربه بوانيا بان بركاتا
ពិតប្រាកដណាស់ប្រសិនបើពួកអ្នកដឹងគុណនៅនិមិត្តរបស់យើងគឺរបស់អល់ឡោះជាម្ចាស់យើងពិតជានឹងបន្ថែមមានន័យថាសន្តោសប្រោះប្រណីដល់ពួកអ្នកទៀតប៉ុន្តែប្រសិនបើពួកអ្នករមិលគុណវិញនោះពិតប្រាកដណាស់ទារុណកម្មរបស់យើងគឺធ្ងន់ធ្ងរបំផុតការអរគុណចំពោះអល់ឡោះស៊ុបហានវ៉តាឡាត្រូវផ្ដើមចេញពីការអរគុណចំពោះអ្នកធ្វើគុណចំពោះយើងនៅលើផែនដីនេះរ៉ាស៊ូលុលឡោះសុលឡាមបានមានប្រសាសន៍ថាម៉ាលាំយ៉ាស្គូរិនណាសឡាំយ៉ាស្គូរិលឡះមានន័យថាជនណាហើយដែលមិនចេះអរគុណមនុស្សគាត់ពិតជាមិនចេះអរគុណអល់ឡោះឡើយអល់ឡោះអក្បរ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 កាប៊ីរ៉ាវ៉ាល់ហាំឌុលីឡាហ៊កាស៊ីរ៉ាវ៉ាស៊ុបហានអល់ឡោះបុករតវ៉ាអាស៊ីឡាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅក្នុងថ្ងៃដ៏វិសេសវិសាលនេះសាសនាអ៊ីស្លាមបានជំរុញឲ្យបរិសុទ្ធអ៊ីស្លាមរបស់ខ្លួនត្រូវចេះចែករំលែកតាមរយៈការបរិច្ចាគទានតាមលទ្ធភាពដែលអាចធ្វើទៅបានព្រោះរាល់ការបរិច្ចាគទាននៅក្នុងបុព្វហេតុរបស់អល់ឡោះស៊ុបហានវ៉តាឡាគឺជាច្រកមួយដែលនឹងទទួលបាននៅផលកុសលដ៏ច្រើនឥតគណនីពីអល់ឡោះស៊ុបហានវ៉តាឡាសូមបងប្អូនមូស្លីមគ្រប់រូបបង្កើនការបរិច្ចាគទានក្នុងបុព្វហេតុរបស់អល់ឡោះទោះតិចក្តីច្រើនក្តីវានឹងហុចផលមកដល់អ្នកបរិច្ចាគទានវិញដោយមិនបាច់មួយជ្រុងណាឡើយអល់ឡោះស៊ុបហានតាឡាជាម្ចាស់បានរំលឹកអំពីផលបុណ្យដែលទ្រង់បានបង្កើនសម្រាប់អ្នកបរិច្ចាគទាននៅក្នុងបន្ទូលរបស់ទ្រង់ថាម៉ាសាលុលឡាឌីណយុនហ្វីកូនអមវ៉ាលហុមហ្វីសាប៊ីលីឡាហ៍កាម៉ាសាលីហាបតិនអំបតាសបអសណាប៊ីលហ្វីគុលស៊ុមបុលតិមីអតហាបាوالله يضاعف لمن يشاء والله واسع عليم ការប្រៀបធៀបបណ្ដាអ្នកដែលបរិច្ចាគទ្រព្យសម្បត្តិរបស់ពួកគេនៅក្នុងមាគ៌ារបស់អល់ឡោះប្រៀបដូចជាធញ្ញជាតិមួយក្របដែលបានដុះចេញជា7គូហើយនៅក្នុងគូនីមួយមាន100គ្រាប់ហើយអល់ឡោះនឹងបង្កើនបន្ថែមទៀតឲ្យលើសពីនេះចំពោះអ្នកណាហើយដែលទ្រង់មានចេតនាហើយអល់ឡោះមហាទូលំទូលាយនិងមហាដឹកការបរិច្ចាគទាននឹងទទួលបានមកវិញនឹងការតបស្នងសងគុណពីអល់ឡោះស៊ុបហានតាឡានប៊ីយើងមូហាម៉ាឌុនសុលឡាមលោកបានមានប្រសាសន៍ថាកាលឡោះតាបារកវតាអាឡាយ៉ាប្នាអាដាមអំហ្វិកអ៊ុនហ្វិកអាឡៃកាអល់ឡោះបានមានបន្ទូលនៅក្នុងហាឌីសគុតស៊ីមួយថាអោមនុស្សលោកចូលអ្នកបរិច្ចាគយើងនឹងបរិច្ចាគទានឲ្យអ្នកវិញការបរិច្ចាគត្រូវប្រញាប់ប្រញាល់ធ្វើមុនអ្វីដែលកន្លងផុតមានន័យថាមុនអស់ពេលវេលាដែលយើងមិនអាចបរិច្ចាគបានអល់ឡោះស៊ុបហានតាឡាបានរំលឹកសម្រាប់ពិភពលោកទាំងមូលនៅក្នុងបន្ទូលរបស់ទ្រង់ថាយ៉ាអាយូហាឡាឌីណាអាមនុអំហ្វីកូមីម៉ារ៉ាហ្សកណាគុំមីនកាប់លីអៃយ៉ាទីយោមុលឡាបៃអ៊ហ្វីហ៍វ៉ាឡាគុលឡាវ៉ាឡាសហ្វាអះវ៉ាល់កាហ្វីរូនហ៊ុមឌ-ហ្សាលីមូនអោបណ្ដាអ្នកដែលមានជំនឿចូលពួកអ្នកបរិច្ចាគមួយចំនួនអំពីអ្វីដែលយើងបានប្រទានដល់ពួកអ្នកមុនដល់ថ្ងៃមួយមកដល់ដែលក្នុងថ្ងៃនោះគ្មានទេអ្នកការលក់ដូរនិងគ្មានទេមិត្តភក្តិនិងគ្មានអន្តរាគមន៍ឡើយហើយពួកប្រឆាំងគឺជាពួកដែលបំពានអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាតមួយទៀតថាវ៉ាអ៊ំហ្វីកូមីម៉ារ៉ាហ្សកណាគុំមីនកាប់លីអៃយ៉ាទីអាហាដគុមុលម៉ោតហ្វាយ៉ាកូលរ៉ាប់ប៊ីឡូឡាអខរតានីអ៊ីឡាអាជលិនកូរីបហ្វាអស់សដដកវ៉ាគុំមីនស៊ាលីហ៊ីនហើយចូលពួកអ្នកបរិច្ចាគមួយចំនួន2លៀបសក្ការៈដែលយើងបានផ្ដល់ឲ្យពួកអ្នកមុននឹងសេចក្តីស្លាប់មកដល់អ្នកណាម្នាក់ក្នុងចំណោមពួកអ្នកដែលជាហេតុធ្វើឲ្យគេនឹងនិយាយថាអោម្ចាស់របស់ខ្ញុំប្រសិនបើទ្រង់ពន្យាពេលឲ្យខ្ញុំបន្តិចទៀតនោះខ្ញុំពិតជាបរិច្ចាគទានហើយខ្ញុំនឹងឋិតនៅក្នុងចំណោមអ្នកដែលសាងអំពើល្អមិនខាននៅក្នុងអាយុនេះបង្ហាញអំពីការសោកស្ដាយអំពីពេលវេលាដែលកន្លងផុតហើយគាត់មិនបានសោកល្អតាមរយៈការបរិច្ចាគទានការបរិច្ចាគទានវាជាឱសថមួយសម្រាប់ព្យាបាលជំងឺផ្លូវចិត្តរបស់មនុស្សរ៉ាស៊ូលុលឡោះសុលឡាមបានមានប្រសាសន៍ថាអិនអរតាអន្តលីណកលប៊ូកាហ្វាអតអ៊ីមិលមីស្គីណាវ៉មសះរ៉សលយាទីមមានន័យថាពេលណាដែលពួកអ្នកចង់ឲ្យចិត្តរបស់អ្នកទន់ភ្លន់សូមអ្នកផ្ដល់ចំណីអាហារដល់អ្នកក្រីក្រនិងសូមស្ទាបក្បាលក្មេងកំព្រានៅក្នុងប្រសាសន៍ដ៏ខ្លីរបស់រ៉ាស៊ូលុលឡោះសុលឡាមគឺបានបង្ហាញប្រាប់ថាគឺដើម្បីឲ្យចិត្តមនុស្សដែលរឹងទទឹងមានអ្នកឈ្នះនេះទន់ភ្លន់វិញលុះត្រាតែយើងចេះឲ្យលំទោនតាមរយៈនៃការបរិច្ចាគទាន
hay anat sralang chompuh khmeing kompri ka borika tien mon trom tae chi osat samrap chiebal phlau chat ponoh te tae vi thaem tang chi osat samrap chiebal chmngue phsei phsei tiet da yong te leu prasah robas chie karai muhammad sallallahu alaihi wasallam da lok ba mien prasah tha dawu maradakum bisadaqah mien nei tha cho puok neak chiebal neak chmngue robas puok neak tam royeak ka borika tien ការបរិច្ចាគទានអាចទទួលបានផលសម្រាប់លុបលាងនៅកំហុសក្នុងការលក់ដូរដោយដែលរ៉ាស៊ូលុលឡោះសាសឡាមបានមានប្រសាសន៍ថាយ៉ាម៉ាសរ៉ាទុជារអ៊ិនណលបៃអាយ៉ាហឌូរហុលហាលីហ្វវ៉ាល់ឡាហ្វវ៉ាស៊ូប៊ូហ៊ូប៊ីសដាកាអោក្រុមអ្នកជំនួញទាំងឡាយពិតប្រាកដណាស់ការលក់ដូរវាមានឡើងនៅការលីលំនៅការភូតកុហកពាក្យសម្ដីមិនសមរម្យដូច្នេះចូលពួកអ្នកលីបញ្ចូលគ្នានឹងការបរិច្ចាគទានចុះមានន័យថាចូលពួកអ្នកធ្វើការបរិច្ចាគទានប្រផលនៃផលនៃការបរិច្ចាគទានអាចលុបលាងនៅប្រការខុសឆ្គងដែលបានកើតឡើងក្នុងការលក់ដូរនេះគឺជាច្រកមួយយ៉ាងសំខាន់ព្រោះយើងឃើញថាការលក់ដូរវាអាចកើតមាននឹងការភូតកុហកដោយអចេតនាប្រសិនបើការភូតកុហកដោយចេតនាវាមិនមែនជារឿងនៃការលុបលាងកំហុសទេដូចគ្នាដែរជួនកាលថ្លឹងខ្វះឬក៏លើសខ្វះដោយអចេតនានោះតាមរយៈការបរិច្ចាគទានអាចលុបលាងនៅកំហុសអចេតនានេះបានការបរិច្ចាគទានជាទុននៅសល់សម្រាប់ម្ចាស់ទ្រព្យមានន័យថាអ្វីដែលជាការបរិច្ចាគទាននៅក្នុងបុព្វហេតុរបស់អល់ឡោះនោះហើយគឺជាទុនដែលនៅសល់ផ្ទុយទៅវិញអ្វីដែលយើងហូបអស់នោះមិនមែនជាទុនសុទ្ធនៅសល់សម្រាប់យើងនៅថ្ងៃគិយាម៉ាទេចូលយើងពិចារណានៅបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាដែលទ្រង់បានមានបន្ទូលថាវាមាទុំហ្វីកូមីនខ ير ិនហ្វាលីអាំហ្វូស៊ីគុំវាមាទុំហ្វីកូណៃឡាបតិរ៉អវជីឡាវាមាទុំហ្វីកូមីនខ ير ិយវ៉ហ្វៃឡៃគុំបាអន្តុំឡាទុសឡាមូនមានន័យថាហើយអ្វីដែលពួកអ្នកបរិច្ចាគអំពីទ្រព្យសម្បត្តិដែលល្អគឺសម្រាប់ពួកអ្នកផ្ទាល់ហើយពួកអ្នកមិនបរិច្ចាគហើយពួកអ្នកមិនបរិច្ចាគឡើយលើកលែងតែដើម្បីស្វែងរកការយល់ព្រមពីអល់ឡោះជាម្ចាស់តែប៉ុណ្ណោះហើយអ្វីដែលពួកអ្នកបរិច្ចាគអំពីទ្រព្យសម្បត្តិដ៏ល្អល្អគឺអល់ឡោះប្រកាសជាបំពេញផលបុណ្យចំពោះពួកអ្នកមកវិញដោយពួកអ្នកនឹងមិនត្រូវគេបំពានឡើយរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំនៅថ្ងៃមួយលោកបានសួរប្រពន្ធរបស់គាត់គឺអ្នកស្រីស្ទីអេសាអំពីសាច់ពពែដែលគាត់សម្លេះមួយក្បាលនៅក្នុងសម្រាប់គ្រួសាររបស់គាត់ថាតើនៅសល់អ្វីខ្លះនៅក្នុងប្រសាសន៍របស់លោកលោកបានសួរថាហ្វកលានាប៊ីយសល្លឡោះអាឡៃវ៉ាសាឡាំما بقي منها قلت ما بقي منها الا كتفها قال بقي كلها غير كتفها رواه مسلم نبي بامين ប្រសាសន៍សួរទៅអ្នកស្រីស្ទីអេសាថាតើមានសល់អ្វីខ្លះខ្ញុំក្នុងនាមជាប្រពន្ធរបស់គាត់គឺអ្នកស្រីស្ទីអេសាបាននិយាយថាខ្ញុំបានឆ្លើយប្រាប់លោកថាគ្មានសល់អ្វីក្រៅពីស្មាពពែខាងមុខមួយនោះទេពេលនោះលោកបានមានប្រសាសន៍តបវិញថាគឺវាសល់ទាំងអស់លើកលែងតែស្មាខាងមុខមួយប៉ុណ្ណោះដែលអស់ដូច្នេះបង្ហាញឲ្យថាឲ្យឃើញថាកាលណាអ្វីដែលយើងបរិច្ចាគទានរបស់ដែលបរិច្ចាគនោះឲ្យដែលនៅសល់តែរបស់ដែលយើងហូបអស់នោះមិនមែនជារបស់ដែលនៅសល់សម្រាប់ថ្ងៃអាក្រក់ឡើយត្រង់ចំណុចនេះចូលយើងពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយសម្រាប់អ្នកដែលមានធនធានអាចធ្វើការបរិច្ចាគទៅតាមលទ្ធភាពឲ្យចំទិសដៅដែលរ៉ាស៊ូលុលឡោះសាសឡាមលោកជាគំរូឲ្យយើងមើលស្ដាប់បងប្អូនមូស្លីមទាំងអស់ត្រូវចងចាំថាអ្វីអ្វីដែលយើងបានបរិច្ចាគទាននោះហើយជាទ្រព្យដែលវានៅសល់និងជាទុនសម្រាប់យើងសម្រាប់របស់យើងទាំងអស់គ្នានៅថ្ងៃបរលោកអល់ឡោះអក្បរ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 កាប៊ីរ៉ាវ៉ាល់ហាំឌូលីឡាហ៊កាធីរ៉ាវ៉ាស៊ុបហានអល់ឡោះបុករតៅវ៉ាអាស៊ីឡាបងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់សម្រាប់ថ្ងៃបុណ្យរយ៉ាអ៊ីឌីលអត់ហានេះយើងមានអ៊ីបាដាតមួយទៀតសំខាន់ផងដែរនោះគឺការសម្លេះកូរបានយើងដឹងទាំងអស់គ្នាហើយថាការធ្វើកូរបានជាប្រការមួយស្ថិតនៅក្នុងមាគីរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំហើយវាជាអ៊ីបាដាតដែលទទួលបានសល់ច្រើនលើសលប់និងវាស្ថិតនៅក្នុងអត្តសញ្ញាណរបស់អ្នកកាន់សាសនាអ៊ីស្លាមផងដែរព្រោះតាមរយៈការចែកសាច់កូរបានដល់អ្នកក្រីក្រអ្នកខ្វះខាតគឺជាចំណងរួមចិត្តជាមួយគ្នាក្នុងនាមជាបងប្អូនអ៊ីស្លាមនៅគ្នាការធ្វើកូរបានគឺជាបទបញ្ជារបស់អល់ឡោះជាម្ចាស់ទ្រង់បានមានបន្ទូលថាហ្វសលលីលរ៉ាប់ប៊ីកវ៉ាន់ហាត
ដែលមានន័យថាដូច្នេះចូលអ្នកសាឡាតអោមហាម៉ាត់ហើយបន្តមកសំលេះសត្វដើម្បីម្ចាស់របស់អ្នកសំលេះសត្វគឺសំលេះកូរ៉ានអល់ឡោះក៏បានបញ្ជាក់នៅក្នុងអាយាត់ផ្សេងទៀតថាザលីកវម៉ៃយូអាស៊ីមសាអៃរុលឡោះហ្វអិនណាមីនតកវលកូលូបមីនតកវលកូលូបនោះគឺជាបទបញ្ជារបស់អល់ឡោះហើយណាស់ហើយដែលបានលើកដំកើងនិមិត្តសញ្ញានានារបស់អល់ឡោះគឺពិតប្រាកដណាស់វាបញ្ជាក់ពីទឹកចិត្តដែលកោតខ្លាចអល់ឡោះគូសុបហានណហូវតអាឡារ៉ាស៊ូលុលឡោះសល្លាល់ឡោះសាឡាមក៏បានប្រមានចំពោះអ្នកដែលមានលទ្ធភាពហើយមិនព្រមធ្វើកូរ៉ាននៅក្នុងប្រសាសន៍របស់លោកថាមិនវាយដសាតានហ្វលំយុដហ៊ីហ្វឡាយក្រីបាននមុសលាណាអខរជហ៊ូអ៊ីម៉ាមអះម៉ាត់វ៉ៃប៊ីនូម៉ាជាបកុលណាហើយដែលមានលទ្ធភាពហើយគាត់មិនព្រមធ្វើកូរ៉ានទេគឺកុំឲ្យគាត់មកចិត្តកន្លែងសម្បេះយ៉ាងរបស់ពួកយើងអសោះគឺកន្លែងសម្បេះយ៉ាងថ្ងៃរយ៉ាតែសណៈយុមហ៊ូរឧឡាម៉ាចាត់ទុកកូរ៉ានគឺជាប្រកាសសុណាត់មួយដែលគេពង្រឹងគឺសុណាត់មុអកាដាលើកលែងអ៊ីម៉ាមអាប៊ូហានីហ្វាដែលលោកតែចាត់ទុកថាកូរ៉ានជាប្រកាសមួយចាំបាច់ដែលត្រូវតែធ្វើសម្រាប់អ្នកដែលមានលទ្ធភាពបងប្អូនរួមជំនឿទាំងអស់ជាទីមេត្រីគ្មានទង្វើណាដែលប្រសើរក្នុងថ្ងៃរយ៉ាអ៊ីឌីលអ៊ូហានេះជាងការសម្លេះកូរ៉ានឡើយរ៉ាស៊ូលុលឡោះសល្លាឡោះរំលឹកប្រាប់យើងនៅក្នុងប្រសាសន៍របស់លោកមួយថាما ما عمل ابن ادم يوم النحر عملا احب الى الله عز وجل من هراق من هراقه دم وانه ياتي يوم القيامه بقرونها وازلافها واشعارها وان الدم لا يقع من الله عز وجل بمكان قبل ان يقع على الارض فطيب بها نفس الترمذي وابن ماجه គ្មានទង្វើណាមួយរបស់កូនចៅអាដាមក្នុងថ្ងៃសម្លេះកូរ៉ានគឺថ្ងៃរយ៉ាអ៊ីឌីលអូថានេះជាទីពេញចិត្តចំពោះអល់ឡោះជាងការសម្លេះកូរ៉ានឡើយហើយម្ចាស់របស់កូរ៉ាននៅថ្ងៃបរលោកនឹងទទួលបានផលពីស្នែងរបស់វាពីក្រចករបស់វានិងពីរោមរបស់វាជាការពិតណាស់អល់ឡោះនឹងយល់ព្រមមុនឈាមសត្វសម្លេះនេះស្រក់ដល់ដីដូច្នេះចូលពួកអ្នកធ្វើវាឲ្យបានល្អនិងដោយពេញចិត្តសូមម្ចាស់កូរ៉ានធ្វើការចែកចាយរំលែកដល់អ្នកខ្វះខាតនៃបងប្អូនមូស្លីមរបស់យើងទោះបីតិចក្តីច្រើនក្តីព្រោះដើម្បីចូលរួមក្នុងការថ្ងៃរយ៉ានេះឲ្យបានសប្បាយដូចគ្នាពីព្រោះយើងឃើញថាមនុស្សមិនមានលទ្ធភាពដូចគ្នាទេដូច្នេះសម្រាប់អ្នកដែលមានលទ្ធភាពថ្ងៃនេះហើយជាថ្ងៃដែលយើងអាចរកផលបុណ្យពីការសម្លេះសត្វរបស់យើងទោះបីតិចក្តីច្រើនក្តីសូមផ្ដល់ដល់អ្នកដែលខ្វះខាតហើយអ្នកដែលមានលទ្ធភាពហើយសូមកុំច្រណែនជាមួយនឹងអ្នកដែលខ្វះខាតព្រោះពេលខ្លះរបស់ដែលយើងទទួលបានមិនអាចគ្រប់គ្នាបាននោះឡើយបារកាឡោះលីវលកុំហ្វីលកូរ៉ានអ៊ីលអ៊ូស៊ីមវណហ្វអានីវអ៊ីយ៉ាគុំប៊ីម៉ាហ្វីហ៊ីមីនអលអាយ៉ាតវ៉ាហ្គ្រិលហាគីមវតកបលមីននីវមីនគុំទីឡាវតហ៊ូអ៊ីនណហ៊ូវសមីលអាលីមអកូលកោលីហាហ្សាវអស្តាហ្វរុលឡោះអ៊ីលអ៊ូស៊ីមលីវលកុំវស្តាហ្វរូإنه هو الغفور الرحيم الحمد لله الحمد لله أحصى كل شيء وعلمه وأتقن ما صنع وأحكمه أحمده سبحانه على ما وهب من العلم وفهمه وأشهد أن لا إله إلا الله وحده لا شريك له شهادة من عرف الحق والتزم وأشهد أن نبينا محمدًا عبد الله ورسوله صدق بالحق وأسمعه صلى الله عليه وبارك عليه وعلى آله وأصحابه وأتباعه وأنصار ممن عزره وقره وقرمه وسلم تسليمًا كثيرًا أما بعد فيا عباد الله اتقوا الله فقد فاز المتقون Allahu Akbar, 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 Allahu Akbar kabira, walhamdulillahi kathira, wa subhanallahi bukratan wa asila. Qala Allah Ta'ala fil Qur'anil Karim, Inna Allaha wa malaikatahu yusalluna ala nabi, Ya ayyuhallazina amanu sallu alayhi wa sallimu taslima, wa qala sallallahu alayhi wa sallam, من صلى علي واحدا صلى الله عليه بعشرة اللهم صل على محمد
وعلى أنبيائك ورسلك وملائكة المقربين، وارض الله عن الخلفاء الراشدين أبي بكر وعمر وعثمان وعلي، وعن بقية الصحابة والتابعين وتابعين التابعين لهم بإحسان إلى يوم الدين، وارض عنا معهم برحمتك يا أرحم الراحمين. اللهم اغفر للمؤمنين والمؤمنات والمسلمين والمسلمات الأحياء منهم والأموات، إنك سميع قريب مجيب الدعوات. اللهم أعز الإسلام والمسلمين، وأذل الشرك والمشركين، وانصر عبادك الموحدين المخلصين، واخذل من خذل المسلمين، ودمر أعداءنا وأعداء الدين. اللهم دفع عنا البلاء والوباء والزلازل والمحن وسوء الفتن ما ظهر منها وما بطن، عن بلدنا وعن سائر البلدان المسلمين عامه يا رب العالمين. اللهم أرنا الحق حقا وارزقنا اتباعها، وأرنا الباطل الباطلا وارزقنا اجتنابه. ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار. عباد الله، إن الله يأمركم بالعدل والإحسان وإيتاء ذي القربى وينهى عن الفحشاء والمنكر والبغي يعظكم لعلكم تذكرون، واذكروا الله العظيم يذكركم، واشكروه على نعمه يزدكم، واسألوه من فضله يعطكم، ولذكر الله أكبر، والله يعلم ما تصنعون. أقول لكم كل عام وأنتم بخير.